កម្មវិធីពិព័រណ៍សិភៅនៅកម្ពុជាគឺជាកម្មវិធីមួយដែលបានរៀបចំឡើងដោយបណ្ណាល័យជាតិកម្ពុជាក្រោមការជួយជ្រោមជ្រែងពីក្រសួងអប់រំនិងក្រសួងវប្បធម៌ព្រមទាំងបណ្ដាអង្គការនិងសមាគមមួយចំនួនទៀតដែលពាក់ព័ន្ធជាមួយនឹងការអានសិភៅថ្ងៃនេះគឺជាថ្ងៃការតាំងពិព័រណ៍សិភៅថ្នាក់ជាតិនៅកម្ពុជាយើងគឺយើងរៀបចំក្នុងគោលបំណងឡើងគឺដើម្បីជំរុញនៅវិស័យការអានការតែងនិពន្ធនឹងជួយជំរុញឲ្យកូនសិស្សនិស្សិតទាំងអស់ឲ្យមានទម្លាប់ការអានលើកទឹកចិត្តនឹងការបោះពុម្ពផ្សាយនៅក្នុងប្រទេសកម្ពុជាយើងដើម្បីជំរុញនៅវិស័យបោះពុម្ពឲ្យកាន់តែមានការរីកចម្រើនឡើងឲ្យថែមទៀតតាមទិន្នន័យនៃចំនួនអ្នកដែលមកចូលអានសិភៅនៅបណ្ណាល័យជាតិនិងតាមបណ្ណាល័យមួយចំនួនទៀតមានការកើនឡើងប្រហែលពី50ទៅ60%ពេលដែលយើងធ្វើបានទិន្នន័យនៅក្នុងបណ្ណាល័យជាតិក្នុងមួយថ្ងៃយើងបើសិនជាទៅតាមបណ្ណាល័យទៅតាមសាលាទៅតាមអីវាអាចបានឥឡូវវាបានកើនឡើងទៅដល់5ទៅ60%ឯងការអានសិភៅទោះបីជាយ៉ាងណាក៏ដោយសម្រាប់ចំនួនអ្នកដែលចូលចិត្តអានសិភៅនៅកម្ពុជាគឺនៅមានតិចតួចនៅឡើយដោយមូលហេតុអាចថាមកពីប្រជាពលរដ្ឋកម្ពុជាមិនសូវមានទម្លាប់ក្នុងការអាននិងមិនបានយល់អំពីអត្ថប្រយោជន៍នៃការអានការអានវាមានអសារៈប្រយោជន៍ណាស់យើទីហោបើសិនជាក្មេងមិនចាប់អារម្មណ៍នឹងការអានវាធ្វើឲ្យយើងល្ងង់កាលណាយើងអានធ្វើឲ្យយើងឆ្លាតយើងហ៊ានអាចចូលរួមនៅក្នុងសង្គមយើងអាចហ៊ានប្រស្រ័យតាក់ទងទៅមនុស្សដទៃទៅក្នុងពិភពលោកបានហើយការអានវាធ្វើឲ្យយើងបង្កើនការចំណេះដឹងច្រើនដែលឲ្យយើងដឹងថាយុវជនម្នាក់ម្នាក់ដែលបានខ្លាចជាសិស្សប្រកែខ្លាចជាមនុស្សល្អខ្លាចជាមនុស្សឆ្នើមនៅក្នុងសង្គមតោះតែយើងនឹងចាប់អារម្មណ៍នឹងការអានយើងឃើញឯងនៅម្ដងប្រទេសដែលគេជឿនលឿនគេម្នាក់ម្នាក់គេមួយនាទីណាក៏គេកាន់សិភៅជាប់នឹងខ្លួនដែរអញ្ចឹងយើងចង់ឲ្យតម្លប់យុវជនយើងទាំងអស់គ្នាទាំងកុមារទាំងយុវជនទាំងមនុស្សចាស់នឹងគឺយើងកុំឲ្យទៅពេលដែលយើងមានពេលទំនេរយើងត្រូវតែចាប់ឡើងការអានទាំងអស់គ្នាយើងបានដឹងជាទូទៅហើយនៅប្រទេសយើងជួនកាលលោកដែលគាត់ជាអ្នកចេះអក្សរគាត់អត់អានទេគាត់ចូលចិត្តស្ដាប់ហើយនឹងទស្សនាដូចជាកាសែតជាងគាត់អត់សូវអានកាសែតប៉ុន្តែគាត់ចូលចិត្តស្ដាប់វិទ្យុចូលចិត្តទស្សនាតាមទូរទស្សន៍កន្លងមកប៉ុន្តែនៅក្នុងចរន្តថ្មីថ្មីនេះគឺវិជាពលរដ្ឋរបស់យើងជាពិសេសយុវជនគាត់មានការភ្ញាក់រលឹកច្រើនជាពិសេសនៅពេលដែលប្រទេសរបស់យើងចូលក្នុងសហគមន៍អាស៊ាននៅពេលឆាប់ឆាប់នេះគឺយុវជនរបស់យើងមានការស៊ូស្ទាក្នុងការអានពីព្រោះថាការអានច្រើនវានាំឲ្យមនុស្សមានការយល់ដឹងទូលំទូលាយហើយគិតវិភាគបានស៊ីជម្រៅប្រសិនណាបើយើងមិនបានអានទេគឺយើងខ្វះនៅអាគំនិតនៃការបញ្ចេញមតិអញ្ចឹងនៅពេលកន្លងមកនេះនៅពេលដែលយើងឃើញនៅពេលប្រជុំអាស៊ានជាពិសេសយុវជនហ្នឹងគឺទៅចូលរួមជាមួយនឹងយុវជនអាស៊ាននៅប្រទេសដទៃទៀតគឺយើងនិយាយចាញ់គេដូចជាឧទាហរណ៍ជាមួយនឹងយុវជនហ្វីលីពីនយុវជនឥណ្ឌូនេស៊ីម៉ាឡេស៊ីថៃជាដើមគឺពួកយុវជនរបស់គេហាក់ដូចជាផលផុសក្នុងការបញ្ចេញមតិប៉ុន្តែយុវជនយើងមួយចំនួនគឺគាត់អត់ស្អីគាត់ចាំស្ដាប់ជាជាងនិយាយដោយសារតាមមូលហេតុនៃការគាត់អត់ស្អីបានអានខ្ញុំគិតថាកម្មវិធីគឺពិតជាមានសារៈសំខាន់ចំពោះយើងជាអ្នកសិក្សាទូទៅពីព្រោះវាបានផ្ដល់នូវសារៈសំខាន់ដើម្បីយើងសិក្សាស្វែងយល់តើការសិភៅមួយចំនួនមានការតែងឡើងរបស់អ្នកនិពន្ធវាមានអ្វីប្លែកប្លែកពីអ្វីដែលយើងធ្លាប់បានជួបកន្លងមកហើយការអានសិភៅគឺជាចំណាប់អារម្មណ៍ទី1សម្រាប់ខ្ញុំហើយសិភៅទូទៅមកខ្ញុំចូលចិត្តអានគឺទីមួយគឺតាក់ទងទៅនឹងជំនាញដែលយើងសិក្សាផ្ទាល់បន្ទាប់មកគឺប្រវត្តិសាស្ត្រនិងតាក់ទងនឹងបញ្ហានយោបាយវាគឺជាដំណាក់កាលមួយដែលខ្ញុំសប្បាយចិត្តមែនទែនដែលឃើញយុវជនចាប់ពីឆ្នាំមុនមកគាត់ចាប់ផ្ដើមមកស្វាស្វែងនៅពេលដែលពីព័ត៌សិភៅនេះមកគាត់នាំគ្នាមកជាវសិភៅយ៉ាងហោចណាស់ក៏គាត់មកមើលដែរថាតើសិភៅណាដែលសំខាន់សម្រាប់គាត់ការបង្កើតឲ្យមានកម្មវិធីឬព្រឹត្តិការណ៍នានាដើម្បីជំរុញក្នុងការអានសិភៅគឺពិតជាមានសារៈសំខាន់ណាស់ក៏ប៉ុន្តែក៏នៅមានកត្តាសំខាន់ផ្សេងទៀតគួរផ្សំផងដែរដែលមានដូចជាការបង្កើតឲ្យមានចំនួនបណ្ណាល័យឲ្យបានច្រើនសម្រាប់សិស្សនិស្សិតនិងប្រជាពលរដ្ឋកម្ពុជាទាំងមូលងាយស្រួលក្នុងការរកសិភៅឬឯកសារនានាដើម្បីអាននិងមួយទៀតមាតាបិតាឬអាណាព្យាបាលគប្បីត្រូវជំរុញនិងលើកទឹកចិត្តកូនចៅរបស់ខ្លួនឲ្យមានទម្លាប់ក្នុងការអានផងដែរពីព័ត៌សិភៅថ្នាក់ជាតិនេះគឺជាចំណុចមួយដែលអាចជួយជំរុញឲ្យមានការអានក៏ប៉ុន្តែក្នុងនោះមានកត្តាជាច្រើនខ្ញុំសូមនិយាយពីកត្តាសង្គមគឺទី1គឺក្រសួងអប់រំយុវជននិងកីឡាគឺរាជរដ្ឋាភិបាលតាមរយៈក្រសួងហើយនិងសាលាត្រូវតែបង្កើតបណ្ណាល័យឲ្យមានសិភៅគ្រប់គ្រាន់ជំរុញលោកគ្រូអ្នកគ្រូគឺត្រូវតែជំរុញឲ្យសិស្សអានមួយទៀតគឺលោកគ្រូអ្នកគ្រូខ្លួនឯងលោកគឺត្រូវតែអានមុនដើម្បីលើកទឹកចិត្តឲ្យយុវជនអានទី2គឺនៅក្នុងសង្គមគ្រួសារគឺឪពុកម្ដាយជាមាតាបិតាសិស្សហ្នឹងជាយុវជនហ្នឹងគាត់គួរតែ
បង្កើតនៅបណ្ណាល័យតូចមួយនៅក្នុងផ្ទះតិចឬក៏ច្រើនតូចឬក៏ធំគឺគាត់តែមានសិភៅថ្មីក៏ទិញដាក់ផ្ទះហើយអានហើយអញ្ចឹងទៅកូនចៅនៅក្នុងផ្ទះហ្នឹងគាត់ឃើញគំរូនៅពេលដែលពួកម្ដាយអានក្រៅតែពីការខ្វះទម្លាប់នៃការអាននិងការជំរុញឲ្យមានការអានការខ្វះសិភៅនិងឯកសារសម្រាប់អានក៏ជាបញ្ហាមួយដែរសម្រាប់អ្នកដែលចូលចិត្តអាននិងធ្វើការសិក្សាស្រាវជ្រាវដូច្នេះវាក៏ជាការចាំបាច់មួយដែលតម្រូវឲ្យរដ្ឋាភិបាលពិសេសក្រសួងអប់រំត្រូវយកចិត្តទុកដាក់ផងដែរចំពោះខ្ញុំការអានធ្វើនឹងការស្វែងរកកន្លងមកគឺវាមានមិនទាន់មានភាពលក្ខណៈគ្រប់គ្រាន់នៅឡើយតែពីព្រោះសិភៅមួយចំនួនយើងចង់ស្វែងរកប៉ុន្តែมันមានដាក់លក់នៅលើទីផ្សារហើយសិភៅមួយចំនួនក៏មានប៉ុន្តែអ្វីដែលយើងដែលមាននោះគឺវាមិនទាន់ទៅបំពេញនឹងតម្រូវការរបស់យើងនៅឡើយកន្លងមកដូចយើងបានដឹងហើយថាសិភៅភាគច្រើនគឺច្រើនតែសិភៅបកពីបរទេសហើយជួនកាលបកដោយมันមានការកែសម្រួលមានការប្របាក់អានដែរហើយមួយទៀតចំណុចសំខាន់គឺអ្នកនិពន្ធរបស់យើងភាគច្រើននេះជាការទស្សនៈរបស់ខ្ញុំទេគាត់ច្រើនតែបញ្ចេញនូវទស្សនៈរបស់គាត់ការយល់ឃើញរបស់គាត់ដូច្នេះមានពេលខ្លះអាការយល់ឃើញរបស់គាត់ដែលគាត់វិភាគនៅក្នុងសិភៅគាត់ហ្នឹងវាផ្ទុយពីគំនិតរបស់មិត្តអានដែលធ្វើឲ្យមិត្តអានគាត់ថាគាត់អាននៅសក្តីផ្ដើមឬក៏អារម្មណ៍កថាហ្នឹងគឺគាត់ឃើញគំនិតរបស់អ្នកនិពន្ធហ្នឹងផ្ទុយនឹងគំនិតរបស់គាត់រួចទៅហើយដូច្នេះគាត់បោះបង់ចោលនៃការអានអញ្ចឹងនេះក៏ជាកត្តាមួយដែលធ្វើឲ្យយុវជនដែលគាត់អានសិភៅហ្នឹងគាត់មិនចង់អានសិភៅគាត់អត់ទុកចិត្តថាសិភៅមួយណាក៏ដោយសិភៅមួយណាភាគច្រើនគឺបញ្ចេញតែទស្សនៈរបស់ខ្លួនគឺគាត់អត់បានយកចំណុចសំខាន់ដែលកើតឡើងជាក់ស្ដែងពីព្រោះយើងមើលសិភៅប្រវត្តិសាស្ត្រមួយចំនួនដែលសរសេរគឺភាគច្រើនគឺអ្នកដែលច្រើនតែជាតិនិយមអ្នកដែលមានជាតិនិយមគណិតជាតិនិយមអញ្ចឹងគាត់សរសេរទៅគាត់ផ្ដល់នៅទស្សនៈជាតិនិយមជ្រុលហេតុមានពេលខ្លះដែលធ្វើឲ្យអ្នកដែលក្មេងៗសកលក្រោយដែលគាត់ស្ថិតនៅក្នុងសម័យបច្ចេកវិទ្យាទំនើបគាត់អត់ចង់អានដែរសម្រាប់ខ្ញុំសូមសំណូមពរដល់ក្រសួងអប់រំឬក៏ជឿនអ្នកតាក់តែងនិពន្ធសិភៅសូមឲ្យក្រសួងមានការរៀបចំនៅកម្មវិធីនេះឲ្យបានច្រើនមិនត្រឹមតែនៅបណ្ដាលាយទៀតទេគឺសូមឲ្យមាននៅតាមវិទ្យាល័យឡើងទៅហើយក្នុងវិទ្យាល័យនីមួយៗសូមជំរុញឲ្យមាននៅបង្កើតនៅបណ្ដាលាយមួយដែលពាក់ព័ន្ធដែលជំរុញឲ្យសិស្សទាំងអស់ចូលចិត្តក្នុងការអានសិភៅជាងការស្ដាប់ព្រោះការអានសិភៅធ្វើឲ្យយើងយល់ហើយអាចធ្វើឲ្យយើងអាចគិតមានថាសិល្បៈក្នុងការនិយាយអាចដឹងពីជំរុញបើសិនយើងស្ដាប់ទៅតាមអ្វីដែលគេនិយាយបើគេនាំឲ្យយើងខុសគឺខុសខ្ញុំគ្រាន់តែចង់លើកទឹកចិត្តយុវជនឲ្យអានសិភៅធ្វើតបិតព្រោះសិភៅវាមានច្រើនណាអញ្ចឹងបងប្អូនអាចអានសិភៅទៅតាមចំណេះចំណាញដែលខ្លួនត្រូវការបើសិនជាគាត់ខាងផ្នែកសេដ្ឋកិច្ចគាត់គួរតែអានគាត់មានសេដ្ឋកិច្ចបើគាត់ផ្នែកនយោបាយគាត់គួរតែអាននៅអ្វីដែលពាក់ព័ន្ធនឹងចំណេះចំណាញរបស់គាត់ដើម្បីជួយជំរុញបង្កើននូវចំណេះដឹងរបស់គាត់ទៀតហើយទន្ទឹមនោះក៏យើងត្រូវអានសិភៅអីខ្លះទៀតដែរបើសិនមានពេលទំនេរប៉ុន្តែរឿងសំខាន់បំផុតគឺសិភៅដែលពាក់ព័ន្ធនឹងចំណាញរបស់យើងគឺត្រូវតែអានដាច់ខាតជាសរុបមកវិញទាំងរដ្ឋាភិបាលក្តីទាំងក្រសួងអប់រំក្តីនិងបណ្ដាអង្គការសមាគមនានាក្តីត្រូវតែចូលរួមសហការគ្នាក្នុងការបង្កើតជាព្រឹត្តិការណ៍នានាដើម្បីជំរុញក៏ដូចជាផ្សព្វផ្សាយអំពីអត្ថប្រយោជន៍នៃការអានឲ្យបានច្រើនបន្ថែមទៀតសម្រាប់ប្រជាពលរដ្ឋកម្ពុជាហើយចំពោះលោកគ្រូអ្នកគ្រូមាតាបិតានិងអាណាព្យាបាលវិញត្រូវតែធ្វើជាគំរូអំពីការអានសិភៅនេះដើម្បីឲ្យកូនចៅនិងក្មេងៗជំនាន់ក្រោយអនុវត្តតាម។